ចា៎នាងខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរប្រិយមិត្តបងប្អូនដែលតាមដានការនិយមស្ដាប់ព័ត៌មានតាមសង្គម YouTube ថ្ងៃនេះនាងខ្ញុំនឹងលើកយកអត្ថបទសោកស្ដាយខ្លាំងណាស់សិស្សពូកែប្រចាំសាលាចំនួន 2 នាក់ត្រូវបានរថយន្តមួយគ្រឿងបុកបណ្ដាលឲ្យចា៎មុននឹងចូលអត្ថបទក៏សូមឲ្យប្រិយមិត្តបងប្អូនជួយចុច Subscribe ម្នាក់មួយ ដើម្បីទទួលបានអត្ថបទថ្មីៗរៀងរាល់ថ្ងៃ ខេត្តពោធិ៍សាត់កាលពីថ្ងៃទី 30 ខែមករាឆ្នាំ 2020 សិស្សសាលាវិទ្យាល័យរំលឹកចំនួន 2 នាក់ត្រូវបានរថយន្តមួយគ្រឿងបុកផ្ដាច់ជីវិតខណៈពេលដែលនាងជិះម៉ូតូដឹកគ្នាត្រឡប់ទៅផ្ទះវិញដែលហេតុការណ៍នេះបានកើតឡើងនៅចំណុចស្ថិតនៅភូមិរំលឹកឃុំរំលឹកស្រុកបាណន់ខេត្តពោធិ៍សាត់បើយោងទៅតាមករណី Facebook មួយដែលមានឈ្មោះថាញ៉ែមឆោបានបង្ហោះសារឲ្យដឹងថារសៀលថ្ងៃនេះខ្ញុំបានបាត់បង់ កូនសិស្ស 2 នាក់ដល់គួរឲ្យស្រឡាញ់បាត់បង់ជារៀងរហូតដោយគ្រោះថ្នាក់ចរាចរណ៍មុខវិទ្យាល័យហ៊ុនសែនរំលឹកសីមានិងសុខេនសូមឲ្យប្អូនទៅកាន់សុខភាពភពចុះជាមួយគ្នានោះដែរក៏មានករណី Facebook លោកគ្រូដែរម្នាក់មានឈ្មោះថារីឈុនលេងបានបង្ហោះសារឲ្យដឹងថាសិស្សពូកែប្រចាំសាលា តែឥឡូវត្រូវឡានបុកស្លាប់ទាំងពីរលោកគ្រូចូលរួមរំលែកទុកពិតជាសោកស្ដាយខ្លាំងណាស់មិនគួរឲ្យជឿហើយសិស្សម្នាក់ស្លាប់ហើយអត់មានមាក់ប៉ានៅចិត្តទៀតគាត់ទៅរកស៊ីឆ្ងាយរកលុយយកមកឲ្យកូនរៀនរកលុយធ្វើបុណ្យមិនចង់បានផងនៅតែជាមួយបងស្រីហើយលោកយាយចាស់ម្នាក់អាណិតណាស់លោកអើយខ្ញុំ ជួបពេលណាក៏លើកដៃសំពះហើយបុកនៅចំមុខផ្ទះខ្ញុំទៀតសូមកូនសិស្សទាំងពីរទៅកាន់សុគតិភពបើមានជាតិក្រោយសូមកុំឲ្យដូចជាតិនេះទៀតសិស្សសំណប់ចិត្តចាសមត្ថកិច្ចបានប្រាប់ថាក្មេងស្រីរងគ្រោះជិះម៉ូតូម៉ាកហុងដាត្រៀមពណ៌ខ្មៅសេរីឆ្នាំ 2019ផ្លាកលេខពោធិ៍សាត់ 1X867 ចំណែកឯរថយន្តបង្ក ពណ៌សផ្លាកលេខភ្នំពេញ PL0093 ជារថយន្តសាក់ស៊ីពោធិ៍សាត់ភ្នំពេញក្រោយពេលកើតហេតុសមត្ថកិច្ចក៏បានចុះធ្វើការវាស់វែងនិងប្រគល់សពជនរងគ្រោះជូនគ្រួសារដើម្បីយកទៅធ្វើបុណ្យតាមប្រពៃណីហើយនឹងចាត់វិធានការតាមផ្លូវច្បាប់ចាអត្តបទក៏បានបញ្ចប់ហើយ ប្រិយមិត្តបងប្អូនចា៎ជាចុងក្រោយនេះខ្ញុំក៏សូមអរគុណទៅដល់ជួយទស្សនាហើយក៏សូមឲ្យប្រិយមិត្តបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងឡើងនឹងសៀដើម្បីទទួលបានអត្ថបទថ្មីៗជារៀងរាល់ថ្ងៃចា៎សូមអរគុណសូមជម្រាបលា